ញ៉ាំគុយទាវស៊ុបជើងគោនៅតាខ្មៅកន្លែងនេះគឺនៅ13ប្រចាំស្រុកតាខ្មៅគុយទាវស៊ុបជើងគោនោះកមុនផ្ទះគាត់ទីមនៅជាប់នឹងដីហើយសម័យនេះអត់ធ្វើពីជាប់ណាស់កមុនទឹកលិចឯងតរាំងបោកមានគ្នាលិចបងឥឡូវនេះកន្លែងនេះខ្លះទៅជាគៀដល់ស្រុកផលិតទីប្រជុំជនចម្លងមនុស្សច្រើនមកញ៉ាំនៅទូលែងកាច់ជុំនោះចិត្តតែនៅផ្លូវថ្នល់ខាងនោះគឺមានហាងកាហ្វេ Starbucks ឥឡូវទឹកខ្មៅលើទៅលើមែនតើយកពេល5ឆ្នាំកន្លងទៅនេះទឹកខ្មៅប្រែប្រួលយ៉ាងខ្លាំងតែម្ដងបងប្អូនហេឡូអ្នកនាងកំពុងធ្វើអីកំពុងញ៉ាំអីគេគុយទាវអីគ្រឿងសមុទ្រមែនគុយទាវគ្រឿងសមុទ្រឆ្ងាញ់ណាស់មើលទៅកំប៉ាតោះអាយតោះញ៉ាំមកគេអូចាហៅណាស់គុយទាវគ្រឿងសមុទ្រមកនេះគឺទីគ្រឿងសមុទ្រជាមួយកូនតូចនេះអូទៅនៅមកអូនញ៉ាំតោះញ៉ាំមើលឆ្ងាញ់ណាស់បងមានទៅចិត្តយ៉ាងណាដែរញ៉ាំមើលព្រមមើលឆ្ងាញ់អត់ឆ្ងាញ់ណាស់ចាំមកចិត្តចិត្តដែរវ៉ាវអានឹងគេហៅទីគេគឺទៅខុសវ៉ាវទីសមត្ថចិត្តចោកូអូលោកប៉ែតាចោអូសាច់ខៅណេលស៊ុបអូ that's amazing it smells delicious already តាមពេលកូចម៉ាហ្នឹងមានកូចម៉ានេះមកទៅLemon juice. That's awesome. I like one for the moment. Oh, which man does the normal one? I'm quite on time, dear. Oh, that's a long one. Long way. Let's try that. It's nice. It's beef.Dipping a dipping sauce. So good. You can't taste better. So beef turn. Look at that beautiful point of bread stick. Crispy, still warm. Oh my god. Amazing.This is good with noodles. Amazing. Mm.
Hãy subscribe cho Look at that beautiful pickled chili, pickled pepper. When you add the pickled chili to your soup, it will taste better. Let me try the soup. So amazing. Mình cứ không nào thì các bạn mình này các bạn
Tôi là một cái nhỏ. Các bạn đã quay cho trong ngày nhỉ? Quay nhầm đang ấy, quay nhầm to, thôi, anh đi hàng chuối phải không? Hàng gì nữa hàng? Hả? Trend coffee. Trend coffee. Wow. Oh, train coffee. Lịch mai mới này. Này, một con trăng. Con làm, làm một quay, đang trên kéo. Đang đá, trên nhất. Oh.